បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទមានអ្វីប្លែកថ្មីបាទមួយទៀតហើយបាទចង់ចែកជូនទៅដល់បងប្អូនទាំងអស់គ្នាបាទគឺឱសថបុរាណខ្មែរយើងបាទសម្រាប់ព្យាបាលជំងឺបេះដូងបាទក្អកហត់បាទពេលដើរក៏ហត់ពេលដេកក៏ហត់បាទជារោគសញ្ញានៃជំងឺខ្សោយបេះដូងបងប្អូនបាទប្រហែលជាបងប្អូនស្គាល់រុក្ខជាតិមួយដើមនេះហើយណាបាទអញ្ចឹងវាមានប្រសិទ្ធភាពមែនទែនបាទសម្រាប់បងប្អូនមានជំងឺខ្សោយបេះដូងបាទខ្សោយបេះដូងមានរោគសញ្ញាដូចដែលខ្ញុំបានប្រាប់គឺបាទហត់ដង្ហក់បាទរោគសញ្ញាស្តៀងនឹងជំងឺហឺតប៉ុន្តែបាទវាមិនធូរស្រាលទៅនឹងថ្នាំពង្រីកចុងសួតនោះទេគឺបាទបងប្អូនបាទធ្វើការតិចតួចហត់ដើរក៏ហត់បាទក្អកពិបាកដកដង្ហើមបាទដកដង្ហើមបាទចេញលសងើតបាទអញ្ចឹងមានន័យថាបាទបងប្អូនបាទមានបញ្ហាបាទខ្សោយបេះដូងខាងឆ្វេងបាទអញ្ចឹងសម្រាប់ថ្នាំខ្មែរបងប្អូនគឺឱសថមួយបាទឱសថរុក្ខជាតិមួយដើមនេះបាទគឺមានប្រសិទ្ធភាពមែនទែនបាទគឺបាទដើមរយៈសបងប្អូនណាបាទដើមរយៈសបាទគឺមានប្រសិទ្ធភាពបាទព្យាបាលបាទជំងឺខ្សោយបេះដូងបាទសម្រាប់ការប្រើប្រាស់វិញបាទគឺបាទយើងយកស្លឹកវារបស់វាគឺ10សន្លឹកបងប្អូនស្ដាប់ឲ្យទាន់ណាគឺ10សន្លឹកបងប្អូនយកមកលាងឲ្យស្អាតបាទហើយជូតយករួមសឆ្មាបាទរបស់វាចេញពីស្លឹកឲ្យស្អាតបងប្អូនហាន់ជាដុំបាទហើយបងប្អូនបាទលីងស្រពាប់បាទមុននឹងយកទៅដាំទឹកហូបបាទអញ្ចឹងសម្រាប់10សន្លឹកនៃដើមរយៈសនេះដោយដែលខ្ញុំបានជម្រាបនេះគឺបាទបងប្អូនយកទៅដាំទឹកហូបបាទមួយថ្ងៃ4ដងបាទហូប1ម៉ោងក្រោយពេលបាយបងប្អូនណាបាទគឺហូប1ម៉ោងក្រោយពេលបាយបាទហូប1ម៉ោងក្រោយពេលបាយបាទហើយយើងហូបមួយថ្ងៃ4ដងណាមួយដងមួយកែវបាទអញ្ចឹងយើងអាចព្យាបាលនៅជំងឺខ្សោយបេះដូងបានបាទហើយសូមបញ្ជាក់ដល់បងប្អូនផងដែរដែលបានប្រើនៅឱសថរុក្ខជាតិមួយដើមនេះបាទអញ្ចឹងបងប្អូនប្រើសម្រាប់ព្យាបាលជំងឺខ្សោយបេះដូងបាទឱសថនេះវាមានប្រសិទ្ធភាពបាទរហូតដល់បាទថ្ងៃទី5ទៅទី7អញ្ចឹងមានន័យថាយើងប្រើថ្នាំនឹងមួយសប្តាហ៍ទើបវាមានប្រសិទ្ធភាពបងប្អូនណាមិនមែនប្រើមួយថ្ងៃបាត់នោះទេអញ្ចឹងមួយសប្តាហ៍ទើបឱសថនេះបញ្ចេញប្រសិទ្ធភាពបាទអញ្ចឹងសូមបងប្អូនបាទប្រយ័ត្នមែនទែនក្នុងការប្រើប្រាស់ព្រោះវាមានជាតិពុលផងដែរណាឱសថនេះបាទហ្នឹងហើយបាទសូមថ្លែងអំណរគុណយ៉ាងខ្លាំងសម្រាប់ការតាមដានទស្សនារបស់បងប្អូនប៉ុន្តែបាទខ្ញុំសូមក្រើនរំលឹកដល់បងប្អូនដែលមានជំងឺខ្សោយបេះដូងនេះបាទពិតមែនតែឱសថបុរាណយើងបានពីបរមបុរាណមកគាត់ពុព្វបុរសខ្មែរយើងបានប្រើឱសថនេះសម្រាប់ព្យាបាលជំងឺបេះដូងប៉ុន្តែបាទសម័យនេះគឺជាសម័យបាទទំនើបអញ្ចឹងបងប្អូនបាទគួរតែស្វែងរកបាទដុកទ័រធំដើម្បីព្យាបាលបាទវីដេអូនេះគឺគ្រាន់តែបង្ហាញពីប្រសិទ្ធភាពរបស់ឱសថបុរាណខ្មែរយើងតែប៉ុណ្ណោះបាទអញ្ចឹងយកល្អបាទបងប្អូនបាទគួរតែបាទស្វែងរកបាទវិជ្ជបណ្ឌិតដែលល្អហើយនឹងជំនាញបាទខាងជំងឺបេះដូងនេះបាទអញ្ចឹងបាទសូមបាទជម្រាបលាបាទនឹងសូមបងប្អូនមេត្តាជួយបាទចុច Subscribe បាទក៏ដូចជាតាមដានបាទទស្សនាវីដេអូរបស់ខ្ញុំបាទក្រោយៗទៀតបាទអញ្ចឹងបាទសូមជម្រាបលាបាទ